ជាប័ត្រសូមគ្រប់ជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមដាននិយមតាមដាននៅព័ត៌មានក្នុងចំណែកដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគ្រប់រອບអានថ្ងៃនេះដែរខ្ញុំបាទបានលោកយកនៅអត្ថបទព័ត៌មានមួយទៀតហៃបានតែមានចំណងជើងថាគួរឲ្យសរសើរណាស់បានបរិសុទ្ធម្នាក់បដូរក្រោះធ្នាក់ទៅមើលថែពុកម៉ែដែលឆ្លង COVID ដល់មន្ទីរពេទ្យបាទ មកករណី Facebook kind of មួយបាទដែលមានឈ្មោះថាហ៊ុនប៊ុនរាបាទបានបង្ហោះថាសូមសសារអាប្អូនម្នាក់នេះមើលថាឪフォងម៉ៃフォងបានជាបាទបានជាសះស្បើយពី Covid ហើយបាទហើយអត់ឆ្លងដល់ខ្លួនឯងទៀតបាទពិសាសលឺនឹងគឺគាត់ជួយអ្នកជិតខាងជាប់បន្ទប់នៅខាងក្នុង ទាំងអស់បាទ២៣ដងបាទជួយលើកបំពង់អុកស៊ីសែនផងបាទគ្រាអ្នកជំងឺធនស្រាលផងលើកអីវ៉ាន់គេផងនិងជួយការងារធនស្រាលនៅក្នុងតំបន់ក្រហមយ៉ាងច្រើនផងដែរបាទអរគុណអឺខ្លោយពៅមាសបាទតែបងមិនចង់ឲ្យអាពៅមាសឯងមកទីនេះទេបាទព្រោះខ្លាចអាពៅមាសឯងឆ្លងអត់មានអ្នកថែគ្រូសាដែលកំពុងតែធ្វើចិត្តឲ្យស័កនៅអាទីនេះ បាទករណីបរោះខាងលើបាទទៅមើលថែម្ដាយឪពុកបាទដែលមានផ្ទុក virus covid 19ដល់កន្លែងសម្រាប់ព្យាបាលទទួលបានការកោតសាស្ត្រាពីប្រិមត្តអ្នកលេញបណ្ដាញសង្គមអំពីភាពកតញ្ញូតាធរបាទដែលមានចំពោះលោកអ្នកមានគុណបាទមិនតែប៉ុណ្ោះបរោះរូបនោះបានមើលថែឪពុកម្ដាយផងបាទរហូតដល់ជាសះស្បើយហើយថែមទាំងមិនបាន ឆ្លង virus covid 19ហ្នឹងដល់ខ្លួនឯងនឹងទេបាទបាទអញ្ចឹងគឺគួរឲ្យសរសើរគាត់ណាស់បាទគឺគាត់បដូរបាទទៅថែឪពុកម្ដាយបាទដល់បាទកម្លាំងព្យាបាលបាទដោយមិនខ្លាចឆ្លងបាទនៅ covid 19ហ្នឹងចំពោះខ្លួនឯងទេបាទតែនេះជាបំណកសុសលរបស់គាត់ដែលគាត់បានខំប្រឹងថែតម្កឪពុកម្ដាយបាទគឺគាត់មិនបានឆ្លងបាទនៅ virus របស់កាយសាស្ត្រនេះទេបាទ បាទអរគុណចំពោះការតាមដានទេសនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមជួយចុច Like Share ចុច Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបានប៉ុដើមថ្មីៗជារៀងរាល់ថ្ងៃ២ឆានលរបស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា